ប្រពៃណីអាពាហ៍ពិពាហ៍ខ្មែរមានប្រវត្តិយូរលង់ណាស់មកហើយនៅក្នុងប្រវត្តិសាស្ត្រខ្មែរហើយក៏ជាកម្មវត្ថុដ៏សំខាន់មួយនៃការសិក្សាប្រឹងប្រែងថែរក្សារបស់កូនខ្មែរគ្រប់ជំនាន់បន្តមកដល់សម័យឧដុង្គតាមរយៈឯកសារទម្រង់ការប្រជាជាស្ដាដែលជាឯកសារចំណាស់បំផុតបានបង្ហាញឲ្យដឹងថានៅសម័យនោះមានការអនុញ្ញាតកំណត់ឲ្យកូនកំលោះកូនក្រមុំស្លៀកពាក់សម្លៀកបំពាក់ដោយយកគំរូតាមព្រះរាជវង្សហើយក៏បន្តជាទំនៀមទម្លាប់មកដល់បច្ចុប្បន្នថាការស្លៀកពាក់ក្នុងពិធីអាពាហ៍ពិពាហ៍ជាពិសេសពិធីសំពះផ្ទឹមដែលជាពិធីធំនោះកូនកំលោះកូនក្រមុំត្រូវតែតែងកាយបែបក្សត្រាក្សត្រីពីសម័យបុរាណប្រទេសកម្ពុជាចាប់តាំងពីសម័យឧដុង្គមកដល់បច្ចុប្បន្នឆ្លងកាត់ព្រឹត្តិការណ៍ប្រវត្តិសាស្ត្រជាច្រើនអនេកភាពរីកចម្រើនដែលខិតចូលមកដល់កម្ពុជាធ្វើឲ្យសម្លៀកបំពាក់ប្រពៃណីនៃពិធីមង្គលអាពាហ៍ពិពាហ៍ខ្មែរផ្លាស់ប្ដូរទៅតាមយុគសម័យដូចជាដើមសម័យឧដុង្គពាក់កណ្ដាលសម័យឧដុង្គចុងសម័យឧដុង្គសម័យអាណានិគមនិយមបារាំងសម័យសង្គមរាស្ត្រនិយមនិងសម័យបច្ចុប្បន្នតាមរយៈឯកសារទម្រង់ការប្រជាជាស្ដាយើងអាចដឹងថាការតែងកាយនៅក្នុងពិធីមង្គលការខ្មែរនៅដើមសម័យឧដុង្គព្រះមហាក្សត្រទ្រង់រាជានុញ្ញាតឲ្យប្រជានារីប្រើប្រាស់សម្លៀកបំពាក់ដោយយកគំរូតាមបែបក្សត្រស្ត្រីមានប្រើក្បាំងប្រើម៉ូលីព្រះគៀវឯបុរសប្រើមកុដអំពីក្រណាត់ទាំងបុរសនិងស្ត្រីត្រូវតែងកាយតាមរបៀបខត្យវង្សស្លៀកសំពត់ពាក់ស្បៃជាដើមដូចនេះក្នុងរូបសន្និដ្ឋានបង្ហាញឲ្យឃើញពីបែបផែនដែលបុគ្គលបណ្ដាស័ក្តិខ្មែរស្លៀកពាក់មុនផ្លាស់ប្ដូរនៅសម័យក្រោយមកនៅដើមសម័យឧដុង្គការតែងកាយពេញយោះទ្រង់គ្រឿងរបស់ស្ត្រីនៅសម័យឧដុង្គប្រៀបធៀបនឹងលក្ខណៈបរិយាយក្នុងឯកសារទម្រង់ការប្រជាជាស្ដាស្បៃដែលស្ត្រីនៅដើមសម័យឧដុង្គមានលក្ខណៈជាស្បៃវែងខ្លាំងមានសន្តានទន់ហៅថាស្បៃតាតដោយជាទូទៅគេប្រើប្រាស់រួមជាមួយនឹងស្បៃទ្រនាប់ឬហៅថាស្បៃភ្លីការប្រើប្រាស់របៀបនេះមានសល់ជាទំនៀមរហូតមកដល់សព្វថ្ងៃស្ត្រីសម័យបុរាណពានាស្បៃទម្លាក់ក្បាលស្បៃមកខាងមុខនិងបញ្ឆិតចូលទៅក្នុងបន្តិចចុងស្បៃខាងក្រោយទម្លាក់វែងស្មើនឹងចុងសំពត់លុះមកដល់ពាក់កណ្ដាលសម័យឧដុង្គយោងតាមឯកសារសម័យបុរាណក្នុងការព្រាមចូលសាសជ្វាទ្រង់បញ្ញត្តិថាកូនប្រុសដែលត្រូវឡើងមកសំពះមង្គលការត្រូវឲ្យស្លៀកសំពត់សំឡុយពាក់អាវផាយឯកូនស្រីត្រូវតែងកាយធំស្លៀកសំពត់សាឡបាប់ឬហូលឬលបើកជាសំពត់សំឡុយពាក់អាវប្រែបំពង់វែងពណ៌ដណ្ដប់ផាហ៊ុមវែងពណ៌បួងសក់និងពាក់ល្បៃពេលនោះហើយអាវបំពង់ត្រូវបានប្រើប្រាស់ក្នុងពិធីមង្គលការខ្មែរចាប់តាំងពីរជ្ជកាលព្រះរាមចូលសាសមកស្ត្រីជាកូនក្រមុំច្រើនពាក់អាវបំពង់ពីនាស្បៃពីលើនិងមានពាក់របៃផងដែរអាវបំពង់ច្រើនធ្វើអំពីក្រណាត់ប្រែពណ៌មានសម្រងវែងមានលក្ខណៈប្រហាក់ប្រហែលគ្នាទៅនឹងអាវម៉ាឡាយូក្រោយពេលសម័យព្រះរាមចូលសាសបញ្ចប់អាវបំពង់នៅមានប្រើប្រាស់រហូតមកការប្រើប្រាស់អាវបំពង់នៅក្នុងពិធីអាពាហ៍ពិពាហ៍ខ្មែរចាប់ផ្ដើមថយចុះជាលំដាប់ក៏ប៉ុន្តែនៅតាមតំបន់និងនៅទីជនបទមួយចំនួននារីខ្មែរក៏នៅតែរក្សាពាក់អាវបំពង់នេះនៅក្នុងពិធីអាពាហ៍ពិពាហ៍រហូតមកដល់បច្ចុប្បន្នផងដែរលុះមកដល់ចុងសម័យឧដុង្គយើងមិនឃើញមានឯកសារនិយាយពីសម្លៀកបំពាក់មង្គលអាពាហ៍ពិពាហ៍ឲ្យបានច្បាស់លាស់ទេតែប្រទះឃើញមាននិយាយលើកឡើងក្នុងអក្សរសិល្ប៍បុរាណផ្សេងមានរឿងព្រះចិនវង្សរឿងវរៈវង្សសូរវង្សរឿងព្រះនាងចម្ប៉ាថោងជាដើមព្រមទាំងប្រទះឃើញទំនៀមស្លៀកពាក់បែបបណ្ដាស័ក្តិក្នុងឯកសារច្បាប់ប្រផ្ដាពិសេសនិងច្បាប់ទ្វារទសមាសខ្លះៗផងដែរការស្លៀកពាក់របស់ស្ត្រីនៅសម័យនោះនៅបន្តរក្សាទំនៀមទម្លាប់ពីនាស្បៃពីសម័យឧដុង្គមកជាទូទៅឃើញនិយមប្រើស្បៃតាតនិងស្បៃប៉ាក់ផ្កាស្ត្រីចុងសម័យឧដុង្គនិយមគ្រឿងអលង្ការ
ជាពិសេសគឺខ្សែឈៀងលក្ខណៈពិសេសទៀតរបស់ស្ត្រីនៅចុងសម័យឧដុង្គគឺការទុកសក់ខ្លីនិងកាត់សក់ផ្កាថ្កើលុះចូលមកដល់សម័យអាណានិគមនិយមបារាំងថ្មីត្បិតតែទំនៀមទម្លាប់ស្លៀកពាក់បានផ្លាស់ប្ដូរមួយចំនួនធំប៉ុន្តែរបៀបរបបការស្លៀកពាក់ពេញយសរបស់ខត្តិយវង្សនៅរក្សាបានច្រើនរហូតដល់រជ្ជកាលព្រះបាទមុនីវង្សនៅក្នុងចំនួននោះស្ត្រីជាន់ខ្ពស់ទាំងឡាយនៅក្នុងសម្លៀកបំពាក់អាពាហ៍ពិពាហ៍និយមប្រើប្រាស់ស្បៃប៉ាក់ឬស្បៃតាតដែលមានសន្តានក្រាស់ជាងសម័យមុនបន្តិចហើយនៅបន្តរក្សាប្រវែងចុងស្បៃវែងទម្លាក់ទៅក្រោយដល់ចុងសំពត់ដដែលដោយឡែកបុរសវិញពាក់អាវសាឡបាប់និងចាប់ផ្ដើមមានហោប៉ៅ4តាំងពីសម័យនោះមកនៅក្នុងសម័យសង្គមរាស្ត្រនិយមត្រូវបានផ្លាស់ប្ដូរដោយស្នាប្រហ័សសម្ដេចព្រះមហាក្សត្រីយានីស៊ីសវត្តមុនីវង្សកុសុមនារីរតន៍សិរីវឌ្ឍនាព្រះវរមេដាសិល្បៈវប្បធម៌របស់ជាតិខ្មែរមួយព្រះអង្គដ៏ឆ្នើមនៅក្នុងប្រវត្តិសាស្ត្រពេញមួយព្រះជន្មរបស់ព្រះអង្គស្ដេចតែងតែយកព្រះទ័យទុកដាក់ជាមួយនឹងសិល្បៈនិងវប្បធម៌របស់ជាតិជាធំដើម្បីធ្វើការអភិវឌ្ឍនិងអភិរក្សឲ្យកាន់តែថ្កុំថ្កើងរុងរឿងព្រះមហាក្សត្រីយានីបានធ្វើឲ្យសិល្បៈជាតិខ្មែរមានភាពជាឯកលក្ខណៈទ្រង់បូជាព្រះកាយពលនិងបរិយាទ្រព្យផ្ទាល់របស់ព្រះអង្គដើម្បីដំឡើងនិងរៀបចំឡើងវិញនៅរបៀបសម្លៀកបំពាក់និងរបាំនានាដែលជាមរតកវប្បធម៌ដូនតាយើងដែលមានជាយូរយារណាស់មកហើយសម្រាប់សម្លៀកបំពាក់និងគ្រឿងប្រដាប់របាំវិញព្រះអង្គបានត្រាស់បង្គាប់ឲ្យបង្កើតក្រុមអ្នករចនានិងដំឡើងគ្រឿងសិក្សាយ៉ាងច្បាស់លាស់ដោយបង្កើតវណ្ណកម្មថ្មីមួយក្នុងទម្រង់អត្តសញ្ញាណខេមរៈជាតិពិតៗដោយមិនចម្លងឬដោយប្រទេសជិតខាងការរៀបចំដំឡើងគ្រឿងប្រដាប់ឬសម្លៀកបំពាក់របាំត្រូវចម្លងចេញពីរូបទេពអប្សរដែលមានទឹកតាំងនៅជាប់ប្រាសាទអង្គរវត្តតាំងពីពេលនោះមកសម្លៀកបំពាក់អាពាហ៍ពិពាហ៍ខ្មែរមានការផ្លាស់ប្ដូរនិងក្លាយជាសម្លៀកបំពាក់ដែលមានទម្រង់ជាខេមរៈជាតិពិតៗស្ត្រីខ្មែរដែលជាកូនក្រមុំនាសម័យនោះពីនីស្បៃប៉ាក់យ៉ាងប្រណិតមានប្រើប្រាស់ស្បៃភ្លីខាងក្នុងនិងស្លៀកសំពត់សាឡបាប់ស្បៃពីនីរបស់ស្ត្រីសម័យនោះមានលក្ខណៈទន់និងប៉ាក់ល្អិតៗឯប្រវែងស្បៃមិនវែងដូចមុនទេគឺចុងស្បៃខាងក្រោយដោយទម្លាក់ត្រឹមជង្គង់ដោយឡែកសក់វិញឃើញមានបួងធំតាមការនិយមនៅសម័យនោះនៅក្នុងសម័យសង្គមរាស្ត្រនិយមនេះយើងមានរូបថតភស្តុតាងជាច្រើនដែលបានបន្សល់ទុកបញ្ជាក់ពីភាពខ្ពង់ខ្ពស់នៃសម្លៀកបំពាក់អាពាហ៍ពិពាហ៍ខ្មែរភាពថ្កុំថ្កើងរុងរឿងត្រូវបានបញ្ចប់ដោយសម័យសង្គ្រាមហើយកាន់តែហិនហោចវប្បធម៌ដ៏ផូរផង់ត្រូវបានរលាយសូន្យសុងក្នុងរបបខ្មៅងងឹតនៃរបបប៉ុលពតកុំថាឡើយហេដ្ឋារចនាសម្ព័ន្ធសំបីតែវិស័យនានាក៏ត្រូវបំផ្លាញខ្ទេចខ្ទីជាពិសេសវិស័យវប្បធម៌ក៏ត្រូវបានលុបបំបាត់ចោលអស់ទាំងស្រុងឯកសារនានាក៏ត្រូវបានបំផ្លាញស្ទើរអស់បង្កឲ្យមានការលំបាកដល់ការស្រាវជ្រាវជាភ័ព្វសំណាងកម្ពុជាត្រូវបានរំដោះចេញពីរបបប្រល័យពូជសាសន៍នៅថ្ងៃ7មករាឆ្នាំ1979អ្វីបានរស់ឡើងវិញជាលើកទី2និងពោពេញទៅដោយសុខដុមរមនាមានការអភិវឌ្ឍប្រទេសលើគ្រប់វិស័យសម្លៀកបំពាក់អាពាហ៍ពិពាហ៍ខ្មែរក៏បានរស់រវើកឡើងវិញហើយក៏កាន់តែមានភាពប្រណិតពីមួយថ្ងៃទៅមួយថ្ងៃក្រោយថ្ងៃរំដោះសម្លៀកបំពាក់អាពាហ៍ពិពាហ៍ខ្មែរត្រូវបានរៀបចំឡើងវិញដោយលោកគ្រូអ្នកគ្រូនៃសាលាល្បាំព្រះរាជទ្រព្យដោយយកតាមຂ្នាតនិងទម្រង់នៃសម័យសង្គមរាស្ត្រនិយមដែលជាស្នាប្រហ័សសម្ដេចព្រះមហាក្សត្រីយានីស៊ីសវត្តមុនីវង្សកុសុមនារីរតន៍សិរីវឌ្ឍនាព្រះវររាជមេដាសិល្បៈនិងវប្បធម៌ជាតិខ្មែរតែនៅពាក់កណ្ដាលទសវត្សរ៍ទី80ប្រទេសជាតិកាន់តែមានភាពរីកចម្រើនមានការបង្កើតរបរទទួលទានសម្អាងការពេលនោះមានការរុំស្បែកខុសពីចំនួនមុនបន្តិចក្នុងគោលបំណងដើម្បីឲ្យចេញរាងស្អាតកូនក្រមុំពាក់ស្បៃជាប់នឹងដងខ្លួនបិទជិតត្រង់ពោះហើយពាត់ឈៀងទម្លាក់ចុងស្បៃមកក្រោយដល់កន្លាក់ជង្គង់ដោយមិនប្រើស្បៃភ្លីជាទ្រនាប់ទៀតទេតែនៅរក្សាបានតាមក្បួនខ្នាតនៃសម្លៀកបំពាក់អាពាហ៍ពិពាហ៍ខេមរៈជាតិ